រឿងកុហកមានន័យថាបំផ្លែងការពិតហ្នឹងណានិយាយក្នុងពុទ្ធសាសនាហ្មងណាអត់និយាយរឿងទស្សនៈអ្នកនេះអ្នកនោះអីទៅណាហ្នឹងហើយទស្សនៈអ្នកនេះអ្នកនោះអាចថាចេះថាចុះគាត់ថាកុហកខ្លះបាបតិចកុហកខ្លះបាបច្រើនតែប៉ុណ្្នឹងឯងរឿងភាសាលោកខាងលិចគេហៅ white lie black lie អីអាហ្នឹងរឿងរបស់គេទេទស្សនៈរបស់គេទេប៉ុន្តែរឿងក្នុងធម៌ក្នុងពុទ្ធសាសនាហ្នឹងគឺលោកណែនាំកុំឲ្យបំផ្លែងការពិតអាម៉េចវាអញ្ចឹងទៅប៉ុន្តែឲ្យមានបញ្ញាផងក្នុងការនិយាយការពិតហ្នឹងឧទាហរណ៍ថាពេលហ្នឹងនិយាយទៅគាត់ច្រឡោតតោតតោងគាត់ខឹងគាត់ទទួលយកអត់បានចាំពេលណារៀងស្ងាត់តិចទៅចាំអាចនិយាយគាត់បាននិយាយទៅអញ្ចឹងណាហ្នឹងហើយមិនមែនឲ្យដាក់ម៉ាំងប្រោយណាការពិតទេអាហ្នឹងមិនមែនទេតោះតែស្គាល់ការផងលោកគ្រូលើករឿងមួយលោកគ្រូបិទបញ្ចប់ហើយអឺមានលោកយាយម្នាក់និយាយចឹងមិនមែនឲ្យបងប្អូនទិញឆ្នោតទេណាប៉ុន្តែស្រុកគេហ្នឹងវាអញ្ចឹងវាទិញឆ្នោត1ដុល្លារចឹងទៅបានប្រាក់100លាន200លានអីធ្លាប់លឺអីទាំងអស់គ្នាហើយលោកយាយទិញចុះទិញឡើងគាត់ត្រូវឆ្នោតរបស់ច្រើនរបស់គាត់ដែរចូល100លានហើយគាត់កើតជំងឺអីគេកូនខ្សោយបេះដូងអញ្ចឹងកូនចៅអត់ហ៊ានប្រាប់ទេពីព្រោះបើប្រាប់ទៅមិនបើប្រាប់ទៅអទៅអាចគាំងបេះដូងអញ្ចឹងក៏គាត់ទៅជួលអ្នកជំនាញចិត្តសាស្ត្រដើម្បីនិយាយប្រាប់ដល់ម្ដាយហើយអ្នកចិត្តសាស្ត្រគេដឹងរបៀបនិយាយហ្នឹងគាត់ណានិយាយពង្វៀងចុះពង្វៀងឡើងបើកក្តោងពង្វៀងសមុទ្រវិលវល់វិលវល់វិលវល់មកដល់ថាលោកយាយឧបមាថាបើលោកយាយត្រូវឆ្នោត100លានតើលោកយាយគិតថាម៉េចបាទហើយលោកយាយសួរគ្រូពេទ្យហ្នឹងវិញថាលោកគ្រូគ្រូនិយាយមែនណាហេអានោះឧទាហរណ៍ថាបើមែនណាហេបើមែនមែនណាខ្ញុំឲ្យលោកគ្រូពាក់កដាលដល់វគ្គលោកគ្រូពេទ្យសួរបញ្ជាក់យាយថាយាយនិយាយមែនណាថាខ្ញុំនិយាយមែនណាបើខ្ញុំត្រូវមែនខ្ញុំឲ្យលោកគ្រូពេទ្យពាក់កដាលអ្នកគាំងបេះដូងមិនមែនលោកយាយណាអ្នកគាំងបេះដូងវិញណាពេទ្យគាំងបេះដូងពេទ្យនឹងបាត់ទៅគឺចឹងសរុបមកវិញថាក្នុងពុទ្ធសាសនានិយាយពីរឿងការកុហកឲ្យតែកុហកគឺខុសហើយពីព្រោះវាបាត់បង់ការពិតប៉ុន្តែកុហកខ្លះមានបាបតិចកុហកខ្លះមានបាបច្រើនកុហកដែលបំផ្លាញគេអានឹងបាបច្រើនកុហកថាឯងអត់ប្រឹងរៀនឯងចាំមើលអញអីខ្លាស៊ីស្អីឧទាហរណ៍អញ្ចឹងណាអាហ្នឹងវាបាបតិចអញ្ចឹងទៅបាទហ្នឹងចាស់អានមោទនា។